ចម្បងទី1ទី2គឺយើងបានត្រៀមអឺទីតាំងសវត្ថភាពបាទទីតាំង អភិបាលខេត្តពោធិ៍សាត់បញ្ជាក់ពីការត្រៀមកម្លាំងមធ្យោបាយសរុបព្រមទាំងស្បៀងនិងទីតាំងសុវត្ថិភាពដើម្បីជម្លៀសពលរដ្ឋចេញពីតំបន់ព្រំដែនទៅឃុំដាស្រុកវាលវែងពោធិ៍សាត់លោកគួយរីដាអភិបាលខេត្តពោធិ៍សាត់នាឱកាសដឹកនាំក្រុមការងារទៅកាន់តំបន់ព្រំដែនឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ជាប់នឹងខេត្តត្រាតប្រទេសថៃដើម្បីពិនិត្យស្ថានភាពតាមព្រំដែននាព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2025នេះលោកបានបញ្ជាក់ជូនអំពីការត្រៀមកម្លាំងសរុបមធ្យោបាយសរុបព្រមទាំងស្បៀងនិងទីតាំងសុវត្ថិភាពដើម្បីជម្លៀសប្រជាពលរដ្ឋចេញពីតំបន់ព្រំដែនឃុំថ្មដាស្រុកវាលវែងក្នុងករណីចាំបាច់ណាមួយកើតឡើង អស់ដែលយើងត្រៀមនៅទីនេះគឺ170រថយន្តជាង ទាំងឯកជនទាំងបរិវត្តដែលយើងត្រៀមមកដល់គៀកនៅនៅក្នុងទីតាំងភូមិសាស្ត្រអឺឃុំថ្មដាដែលជាប់ព្រំដែនប្រទេសថៃនេះគឺក្នុងគោលបំណងតាមបទបញ្ជារបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតគឺធ្វើម៉េចចល័តប្រជាពលរដ្ឋរបស់យើងឲ្យផុតអំពីបញ្ហាប្រឈមនានាដែលកើតដោយយថាហេតុនេះបញ្ហាហើយ5កន្លែងទាំងអស់នេះយើងមានកន្លែងស្នាក់នៅមានកន្លែងបន្ទប់ទឹកយើងមានតាមពីស្បៀងអាហារសម្រាប់ជួយអន្តរាគមន៍មានទាំងក្រុមគ្រូពេទ្យរថយន្តអន្តរាគមន៍របស់ក្រុមគ្រូពេទ្យហើយរថយន្តសម្រាប់ពិនិត្យព្យាបាលនៅក្នុងអឺរថយន្តធំធំដែលយើងមានស្រេចដូចចំនួន2គ្រឿងបាទសម្រាប់ហើយយើងរៀបចំអាមន្ទីរពេទ្យបង្អែកហ្នឹងគឺកំពុងតែរៀបចំបើសិនជាមានបញ្ហាធ្ងន់ធ្ងរណាមួយនោះគឺយើងមានបន្ទប់ជួយសង្គ្រោះទាំងអស់អញ្ចឹងរដ្ឋបាលខេត្តក្នុងនាមគណៈវិជាការរដ្ឋបាលឯកភាពខេត្តនេះគឺយើងបានរៀបចំរួចជាស្រេចអស់ហើយសម្រាប់ជួយអន្តរាគមន៍ដល់ប្រជាពលរដ្ឋរបស់យើងដែលនៅតាមបន្ទាត់ព្រំដែននេះហើយប្រជាជនដែលនៅទីនេះយើងយើងមាន826គ្រួសារបាទបើយើងគិតពីចំនួនមនុស្សគឺអឺ3028នាក់បាទអញ្ចឹងរថយន្តដែលយើងត្រៀមអន្តរាគមន៍នេះទាំងបោះរដ្ឋទាំងបោះឯកជនទាំងបោះមន្ទីរអង្គភាពនេះគឺយើងត្រៀមតម្រូវជាមួយប្រជាពលរដ្ឋដែលនៅទីនេះរួចជាស្រេចហើយបើសិនជាមានការចាំបាច់ណាមួយនោះ